បើសិនណាបើអស់លោកមានរិទ្ធមានបារមីទាំងអស់នោះលោកបានអញ្ជើញមកហើយទីណៃក៏សូមលោកចូលឲ្យចិត្តពិនិត្យមើលក្រែងលោកយើងខ្ញុំរៀបចំកម្មវិធីសែនក្រុងពលីនេះវាមិនសមមិនស្រួលវាដួលវាវីកវាមិនត្រង់សូមលោកជួយតម្រែតម្រូវឲ្យតម្រង់របស់ណាត្រឹមត្រូវឲ្យត្រង់ក៏សូមឲ្យលោកទទួលឲ្យស្រួលចិត្តចុះបើខុសម្ដងម្កាលលោកកុំអាលប្រកាន់ខឹងដឹងស្រាប់ដែររបស់ស្រុកខ្មែរវាមានថោកវាមានថ្លៃបើប្រហុកផ្អកតគួនផលិតជាយិតឲ្យពេញដៃអាណាថ្លៃថ្លៃមន់ស្ងោជ្រូកខ្វៃសំចៃវាខ្លះបើខ្វះក៏មិនដឹងទៅរកឯណាដែរទៀតហើយហ្នឹងហើយអញ្ជើញទទួលសែបសោយទៅថ្ងៃនេះគេរៀបចំកម្មវិធីមង្គលការកូនប្រុសកូនស្រីជួបជុំញាតិមិត្តព្រឹទ្ធាចារ្យមេបាចាស់ទុំជុំគ្នាកឹកកងកោះកឈូឆរកម្រមានហើយយើងក៏ហ៊ានបូជាជូនអ្នកដែលស្មោះអស់ពីដួងចិត្តឥតមានមន្ទិលសៅមងម្ដងណាឡើយបើដឹងហើយឮហើយសូមឲ្យលោកទទួលឲ្យស្រួលចិត្តចុះហើយងាកក្រោយឲ្យពរជ័យជាថ្មីម្ដងទៀតដល់គូស្វាមីភរិយាថ្មីទាំងពីរនេះដូចជាអិសរាធិបតីទាំងអស់ដែលលោកបានគោរពអញ្ជើញចូលរួមក៏សូមឲ្យសំប្រកបព្រះជ័យជោគឈ្នះអស់ទុក្ខសោករោគចង្រៃប្រកបកិច្ចការសារពើធ្វើអ្វីអ្វីឲ្យបានជោគជ័យដោយក្តីបំណងម្យ៉ាងទៀតយើងខ្ញុំក៏សូមលាមាត់លាពាក្យលាពេចន៍លាកិច្ចសន្យាសេចចាផ្សងបំពងតាំងពីពីថ្ងៃខែឆ្នាំមុនឯណោះណាថាឲ្យទៅដល់ថ្ងៃនេះនឹងរៀបចំកម្មវិធីមង្គលការហើយអញ្ចឹងទេពីកាលនោះមកដល់កាលនេះយើងក៏បានរៀបចំធ្វើពិតដូចជាមាត់ប្រកាសដូចជាពាក្យដែលយើងបានថាហើយអញ្ចឹងយើងខ្ញុំក៏សូមលាមាត់លាពាក្យលាសម្ដីចាប់តាំងពីពេលនេះតរៀងទៅម្យ៉ាងវិញទៀតសូមឲ្យលោកជួយឲ្យពរឲ្យជ័យឲ្យសុខឲ្យចម្រើនដល់ម៉ាក់ប៉ាទាំងសងត្រឡងទាំងគូគូស្វាមីភរិយាថ្មីទាំងពីរនេះកុំឲ្យមានជំងឺដំកាត់តិចតួចណាបើសិនកុំឲ្យមានជំងឺឈឺថ្កាត់អីមកបៀតបៀនបានឡើយបើសិនណាជាមានជំងឺឈឺថ្កាត់តិចតួចកុំផ្ដួចជាដុំអញ្ជើញគ្រូតូចនោះក៏មកជួយផ្លុំអញ្ជើញគ្រូធំនឹងក៏មកជួយស្ដោះប្រោះជប់ជួយឲ្យពោឲ្យជ័យឲ្យសុខឲ្យចម្រើនចាប់តាំងពីពេលនេះតរៀងទៅបើឈឺថ្កាត់ហើយនឹងដាក់ថ្នាំសង្កូវក៏ត្រូវផងដែរដាក់ថ្នាំចិនក៏ប្រកែដាក់ថ្នាំខ្មែរជាផ្លែតដាក់ថ្នាំពេទ្យជាភ្លាមឲ្យពោឲ្យជ័យឲ្យសុខឲ្យចម្រើនចាប់តាំងពីពេលនេះវេលានេះតរៀងទៅវងម្យ៉ាងវិញទៀតបន្តបន្ទាប់រាប់ចាប់ផ្ដើមពីពិធីក្រុងពលីនេះតទៅក៏ត្រូវប្រសង់ទាំងច្រកជាច្រើនអង្គនិមន្តមកដល់យើងសម្រាប់បន្តិចក៏ធ្វើកិច្ចបន្តមានកិច្ចនមស្ការសមាទានសិលរួចចប់សពគ្រប់ប្រលប់ម៉ោង5ចាំហូបបាយបន្ទាប់មកទៀតរៀបចំកម្មវិធីជុំពលាជាវខាន់ស្លាលុះថ្ងៃស្អែកដល់ឡែកថ្ងៃនោះជាថ្ងៃជ័យរៀបចំកម្មវិធីម៉ោង7ហើយចំនួនជូនមកផ្ទះខាងស្រីម៉ោង8ពិសាស្លាកំណត់ម៉ោង9ត្រៀមខ្លួនកាត់សក់បង្កក់សេរីម៉ោង10:30នាទីពិធីសំពះផ្ទឹមបាចផ្កាស្លាអាចារ្យឲ្យពរជ័យរួចចប់សពគ្រប់នៅម៉ោង11 11កន្លះលើខ្វះតិចតួចរួចហើយយើងពិសាបាយថ្ងៃត្រង់ចង់ដល់ពេលល្មមបន្ទាប់មកទៀតលាញាតប្រុសស្រីទៅផ្ទះរៀងខ្លួនម៉ោង4ម៉ោង5ចាំយើងជុំគ្នានៅគេអដ្ឋានខាងស្រីដើម្បីទទួលបដិសន្ធារកិច្ចភ្ញៀវកិត្តិយសហួសពីការស្មានដែលបានអញ្ជើញចូលរួមទាំងចិត្តទាំងឆ្ងាយហើយដូច្នេះហើយសូមពឹងពររទៅដល់អស់លោកទេវតាដែលមានឫទ្ធិមានបារមីសូមលោកអញ្ជើញចូលរួមក្អាកក្អាយបាយមួយពេលត្រេលមួយថ្ងៃវាមិនចង្រៃអីឡើយវាមានអកកេះប្រហែសវាមានធុងបាសវាខុសចិត្តចាស់ត្រូវណាស់ចិត្តក្មេងទៅលេងអង្គីការពារធានាសុវត្ថិភាពឲ្យពរឲ្យជ័យឲ្យសុខឲ្យចម្រើនដល់ឯកឧត្តមលោកជំទាវភ្ញៀវកិត្តិយសហួសពីការស្មានដែលបានអញ្ជើញចូលរួមថ្ងៃនេះនិងថ្ងៃស្អែកជួយការពារធានាសុខសុវត្ថិភាពកុំឲ្យមានទុក្ខទោសគ្រោះថ្នាក់ឧបសគ្គអ្វីមកបៀតបៀនបានឡើយឲ្យសុខឲ្យចម្រើនគ្រប់ទិនទិវារាត្រីកុំបីឃ្លៀងឃ្លាតទៅជាប្រការដតីឡើយងកណាទានបើសិនជាអស់លោកបារមីទាំងអស់នោះលោកបានអញ្ជើញមកហើយសូមលោកកុំទៅឆ្ងាយរៀងអាយអំពីទីនេះសូមលោកអង្គុយម្ដុំខ្ញុំសូមថ្វាយភ្លេងមួយបទសង្កត់រោងពិធីបទនោះគឺបទហោមរោងទានសូមគោរពអញ្ជើញគ្រូភ្លេងគ្រូសាអ្នកសុកនឹងចម្រើនលោកថ្វាយបទហោមរោងទាន